សិស្សស្វែងរកព័ត៌មានប្រស័យគ្រប់ប្រាណ LGBT គ្រប់ប្រាណមានសិទ្ធិជាមូលដ្ឋានចាស់ក្មេងគ្រប់រំអានក៏សង្កំឡាភាពទំនុកចិត្តបានសិទ្ធិទទួលព័ត៌មានគឺជាសិទ្ធិមូលដ្ឋានជាសិទ្ធិរបស់មនុស្សគ្រប់រូបគ្រប់ប្រាណក្នុងការទទួលព័ត៌មានសាមើលអានមនុស្សគ្រប់រូបមានសិទ្ធិជ្រើសរើសបានដោយសេរីនិងស្វ័យភាពតាមលំអានបើគ្មានព័ត៌មាននោះប្រជាពលរដ្ឋគ្រប់គ្នាមិនអាចចូលរួមសម្រាប់ជាបានត្រឹមត្រូវជាមួយគ្នាហើយលើកពីនេះបើយើងមានសិទ្ធិទទួលព័ត៌មានយើងអាចជួយសង្គមនិងរដ្ឋាភិបាលឲ្យមានករណីភាពប្រយុទ្ធប្រឆាំងអំពើពុករលួយបានស្រីភាពសារព័ត៌មានប្រពៃជាការសូលនៃពជាថាបតាយជាជំនះព្រះរីគ្រប់វ័យមកវិភាគលោកលើចំណុចសាយល្អស្រីសំខាន់អគុណដល់ជីវ៉ាដែលបានរៀបរាប់ជំរាបដល់ជនខេមរាពិសិដ្ឋសបផ្សាយថាប្រយោជន៍បែបណាជំរាបការពិតមិនមែនមែនចេតថាសិតសិតផ្សាយព័ត៌មានសិតសិតទទួលព័ត៌មានសិតសិតសេរីព័ត៌មានលើកស្ទួយរដ្ឋាឲ្យឈានប្រពៃមានស្រួលមិនឲ្យលៀងបើចំចំមិនវៀងនេះហាក់កោតការសិតទទួលព័ត៌មានហាក់បស្ដាប់មិនច្បាស់អ្នកចាំស្ដាប់ខ្ញុំជៀងម្ដងទៀតចែកផ្សាយសេរីភាពសារព័ត៌មានជាសិទ្ធិមូលដ្ឋានមិនអាចបៀតបៀនមានចែកទម្រង់សារព័ត៌មានតាមវិទ្យុកាសែត TV បណ្ដាញសង្គមក៏មាននេះហៅថាសេរីភាពសារព័ត៌មានចែកផ្សាយដល់អ្នកទាំងឡាយមិនថាក្នុងប្រទេសក្នុងសកលក៏ផ្សាយជួយជាចំណេះឲ្យត្រេនវិញវិញឆ្ងាយគុំដឹងយកបបិភាអត្ថាធិប្បាយ